បាទបងប្អូននេះគឺបាទសកម្មភាពដាក់បាយបន្ទាប់ពីចៀនត្រីហើយបាទដាំបាយហើយគឺដាក់ឲ្យរោនេះមុនគេហ្មងបាទហើយបន្ទាប់មកបងប្អូនទៅមើលបាទតូបាទអាហារពេលថ្ងៃចៀនត្រីហើយស្ងោរពងហើយបាទហើយទៅមើលអា3ចានមើលបងប្អូនបាទនេះអា3ចាន Hello បាទថ្ងៃនេះគឺអត់មានចុងភៅទេបងប្អូនព្រោះថ្ងៃសុំហាអញ្ចឹងត្រូវបញ្ចេញថ្វីដៃខ្លួនឯងហើយបងប្អូនបាទដាំបាយលាងឆ្នាំងមកបាទបន្ទាប់មកបាទរកទៀតរអីបាទចៀនត្រីស្ងោរពងមកបាទទឹកស៊ុបបន្តិចដាក់ចូលទៅញ៉ាំបានហើយឲ្យអា3 4គ្រឿងនេះស៊ីបាទហើយនេះគឺអា3ចានទេបងប្អូនបាទហើយនោះស៊ីបាទហើយបងប្អូនឃើញស៊ីស្គមហ្នឹងមិនមែនថាមិនដែលទិញអីស៊ុបអីឲ្យទិញតែឬបងប្អូនស៊ុបអីអត់សោះស៊ីសោះអីខ្ញុំឆ្ងល់ដែរអញ្ចឹងគេថាសម្បូរពេកក៏រើសដែរបងប្អូនឥឡូវនេះគឺស៊ីកំពុងតែស៊ីបាយបាទដែលបន្ទាប់ពីថ្វីដៃបាទខ្ញុំចំអិនបាទដាក់បាយមកបាទស្ងោរពងចៀនត្រីទឹកស៊ុបបន្តិចទៅបាទស៊ីកំពុងតែដាក់វាំងអីបាទពូកែរើសពេកបងប្អូនរើសឡើងស្គមហើយបងប្អូនបាទហើយអា3ចានគឺទៅរោបាយណាទៀតដែរបាយខ្លួនឯងគឺអត់ស៊ីអត់អស់ទាន់ទេបាទខំតែសរសើរថាអា3ចានលើឆ្លាតហើយមានណាងាកតែខ្លួនបាត់នោះទៅរោបាយរោបាត់រោឆ្មាហ្នឹងឃើញតា3ចានរត់ប្រូចឥឡូវគេដូរចិត្តគេមកស៊ីផុសគេវិញបាទអញ្ចឹងឯងបងប្អូនបាទមើលមៀតមានលើរួចទេបងប្អូនណាពីមុនបាទងូតទឹកងូតអីឲ្យស្រួលណាស់ឥឡូវបាទ5-10 គីឡូហ្នឹងបងប្អូនងុនបាទលឹងដាំងហើយទៅមើលតូមកបាទអស់ហើយបាទតូ you take the raw food is not good you share to other in a family you need to share food that is the dog rule good dog there is a dog rule in baby mother garden you know you have food you share to each other not eat alone like Abayjan okay good job Toto you are the biggest brother so that's why you sacrifice your food and care your brother and sister or member in a family okay good job I really appreciate you for your sharing and caring the food hey that is CC food ទៀតបងប្អូន CC ហ្នឹងក៏ស៊ីរើសដែរបងប្អូនបាទអូខេអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការចូលចិត្តសត្វចិញ្ចឹមសត្វឆ្កែសត្វឆ្មាហើយនៅសកម្មភាពវីដេអូដែលបានផុសហើយវីដេអូនេះចែកជូនអ្នកទាំងអស់គ្នាជាពិសេសបាទសូមអរគុណ